ត្រូវតែចាំបើមិនចាំគ្មានថ្ងៃយល់ទេប៉ុន្តែនៅពេលដែលសួរថាយល់តើយល់នៅចាំទេនៅពេលដែលយល់តើចាំទេនៅពេលដែលយល់ការចាំនៅតែមានប៉ុន្តែការចាំគឺគ្មានលំដាប់លំដោយទេសូត្រកើតប៉ុន្តែបើយើងមិនបានចាំអាទិស្ដីនោះការយល់របស់យើងក៏បាត់រលត់ដែរប៉ុន្តែអាការចាំរបស់យើងបែបនៅក្នុងកម្រិតនៃការយល់គឺគ្មានលំដាប់លំដោយគឺមានន័យថាគូក្បាលយើងចាប់ដើមយើងគេយកអាពាក្យទៅគេថាបរិយផ្លេចទៅថាអីផ្លេចណាឃើញទេគេសួរលឺភ្លាមដឹងសញ្ញាណប៉ុន្តែឲ្យសូរសូរអកើតដឹងថាសញ្ញាណគឺចេះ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 អានោះហើយគឺចាំគ្មានលំដាប់លំដោយប៉ុន្តែចូលជំហានចូលមកជំហាននេះគឺដល់ការយល់ហើយប៉ុន្តែអាយល់នោះពីដំបូងឡើងមកពីអីមកចាំចុះបើអត់ចាំអីសូម្បីតែមួយម៉ាត់ទៅរៀនប្លៃវិញចេះអានោះជាវិធីសាស្ត្ររបស់យើងណាមានន័យថាយើងកំពុងសិក្សាវិធីសាស្ត្រនោះមកយើងកំពុងតែសិក្សាវិធីសាស្ត្រអញ្ចឹងបន្តិចទៀតចូលដល់វិធីសាស្ត្រស្អីទៅវិធីសាស្ត្រយើងនឹងវិធីសាស្ត្រអវិធីសាស្ត្របរិយាទ្រឹស្ដីរបស់វាមិនឃើញទេចុះហេតុអីបានជាបល័យសំណួរសួរក្រៅទៀតថាហេតុអីបានបល័យនោះបើនិយាយដូចលោកគ្រូតើតែចាំហេតុអីបានបល័យយកចិត្តចាំហេតុអីជំហានដំបូងអឺមយ៉ាតាមពិតពីរហ្នឹងវាមិនមានអ្នកណាមួយណាសំខាន់ជាងមួយណាគឺសំខាន់ដូចគ្នាមានន័យថាបើយើងប្រៀបធៀបអឺយើងប្រៀបធៀបទៅនឹងអវយវៈបើយើងប្រៀបធៀបអីប្រៀបធៀបដូចជើងហើយនឹងភ្នែកអញ្ចឹងណាអឹមឥឡូវចាមានន័យថាគ្រូដែលថាហ្នឹងណាតើគាត់បរៀនឯកទេសអីសួរថាគ្រូបល័យហ៎សញ្ញានៃការយល់គឺត្រូវមានសញ្ញានៃការចាំបើអត់អត់ចាំអត់ចាំអាទ្រឹស្ដីថាម៉េចឥឡូវខ្ញុំឧទាហរណ៍ថាឥឡូវវិសេសនៈមកវត្តគេសេថាម៉េចអានឹងចាំឬយល់អានឹងចាំហ៎ឥឡូវនៅក្នុងមេរៀនគេថាមហន្តោពុរិសោមហន្តោពុរិសោគឺវិសេសនៈមកវត្តមេរៀនចឹងឥឡូវខ្ញុំថាការឡោពុរិសោវិញអានឹងអីគេយល់អត់មែនចាំទេព្រោះអានឹងអត់មាននៅក្នុងឧទាហរណ៍មេរៀនណាប៉ុន្តែយល់ចែកយកអានោះទៅបំលែងនេះអាយល់ចែកយកទៅបំលែងអាក្នុងភាសាទីហ្នឹង apply ហ៎នេះរៀនបំលែងទេOK យើងនឹងពិភាក្សាបន្តទៀតនៅក្នុងចំណុចបន្តបន្តឃើញទេអញ្ចឹងគ្មានពេលជួលនៅអត់ចាំទេតែបើចាំហើយមិនយល់ប្រើការបង្កើតគឺងាប់កាឡាជារបៀបវិជាមួយគឺនៅតែក្នុងក្បួនបណ្ដោះក្រៅពីក្បួនទេវិសេសនៈពុទ្ធមានតែមហន្តោពុរសោទៅមានការឡោពុរសោមកពីណាអត់ចាំគាត់នៅមានកចាណោពុរសោគាត់តែឃើញមានតែពុរមហាមហន្តោពុរសោអានោះចាំចាំអត់យល់គ្រូរៀនបល័យយើងណាបើនៅតែប្រកាន់ចំណុចបែបហ្នឹងខ្ញុំអាចសន្និដ្ឋានថាគឺជាគ្រូអត់ចេះទស្សនវិជ្ជានៃភាសាទេភាគច្រើនអ្នករៀនបល័យយើងគឺបែបនំឯងអញ្ចឹងការយល់បែបនំមិនមែនជាការនាំឲ្យវិស័យភាសាបល័យរីកចម្រើនទេប៉ុន្តែជាការដែលយើងរក្សាពុទ្ធវចនៈបានល្អវិញ នៅពេលដែលយើងគិតបែបហ្នឹងមានន័យថាយើងគិតបាលីត្រឹមតែជាពុទ្ធវចនៈយើងអត់បានពន្លាតបាលីឲ្យទៅជាភាសាទេឃើញទេអញ្ចឹងបើបាលីជាពុទ្ធវចនៈមានន័យថាពុទ្ធសម្ដែងប៉ុណ្ណាគឺយើងទុកតែប៉ុណ្ណឹងកុំវិភាគកុំវេញីកុំបន្ថែមតព្រោះលើសពីពុទ្ធដីកាញ៉េប៉ុន្តែបើយើងពន្លាតឲ្យបាលីទៅជាភាសាមានន័យថាអ្នករៀនភាសាបាលីត្រូវតែមានគំនិតទស្សនវិជ្ជានៅក្នុងភាសាបើគេដាក់មហន្តោពុរិសោខ្ញុំមិនថាដាក់មហន្តោទេខ្ញុំដាក់កាឡោខ្ញុំដាក់អាប់ប៉ោឲ្យតិចទូចឲ្យវិញមើលបានអត់បានក៏បានទេណានេះអានឹងហើយដែលភាសាបាលីរបស់យើងយើងថាយើងប្រើទៅវាមានវិសាលភាពហើយគេទទួលស្គាល់គេចាត់ទុកថាភាសាបាលីគឺជាភាសាមួយដែលមានលក្ខណៈសំខាន់ជ្រាបចូលនៅក្នុងភាសាផ្សេងផ្សេងឃើញទេនោះអានោះដែលជាតម្លៃនៃអ្នករៀនបាលីគឺត្រង់នោះរឿងខ្លះបាលីហោចក្បួនដែលយើងខ្ញុំតិចនឹងពិភាក្សាខ្ញុំឧទាហរណ៍ឲ្យហើយថាបាលីក្បួនបាលីវេយ្យាករណ៍បាលីប្រៀបដូចឆ្នាំងបាយយើងអញ្ចឹងហើយដល់ប្រៀបដូចឆ្នាំងបាយប្រសិនបើយើងប្រកាន់ក្បួនចាំតាមក្បួនថាអត់ទេក្រៅតែពីពុទ្ធសម្ដែងនេះគឺអត់មានទេបាលីអញ្ចឹងខ្ញុំណាប្រៀបដូចឆ្នាំងបាយគឺខ្ញុំប្រើសម្រាប់តែដាំបាយប៉ុណ្ណោះបើតែឯងស្លខ្ញុំអត់រកផ្លែពុលមែនទេអីឆ្នាំងបាយខ្ញុំស្លមិនណាគេហូបគាត់ឆ្នាំងបាយសម្រាប់តែដាំបាយតែតែខ្ញុំអត់ទេឆ្នាំងនោះខ្ញុំយកទៅឆាក៏បានខ្ញុំយកទៅស្ងោរក៏បានខ្ញុំយកទៅលីងក៏បានណាបានទាំងអស់ប៉ុន្តែបើយើងប្រកាន់តែអត់ទេខ្ញុំអត់ហូបព្រោះតែឯងយកឆ្នាំងបាយមកស្លហូបទៅអីអានោះជារឿងរបស់អ្នកឯងនេះយើងទៅគិតអាហ្នឹងណានៅពេលដែលយើងគិតចឹងនោះហើយដែលយើងរៀនបាលីមានកម្រិតការថាមានទស្សនៈភាសានៅក្នុងហ្នឹងឃើញទេអញ្ចឹងបាលីគឺយើងពន្លាដែរអត់ត្រឹមតែបត្រៃបដកទេហើយក៏អត់ត្រឹមតែជាពុទ្ធវចនៈគឺបាលីឈានទៅដល់ជាភាសាហើយតើយើងចង់ឲ្យបាលីជាភាសាឬចង់ឲ្យបាលីត្រឹមតែពុទ្ធវចនៈបើបាលីត្រឹមតែពុទ្ធវចនៈកុំបាច់យកមករៀនខុសបាត់ហើយព្រោះពុទ្ធអត់មានគម្ពីរ3ដកកន្លែងណាបញ្ជាក់ថានឹងឯងបង្រៀនភាសាបាលីត្រូវទៅវែងញែកធាតុបច្ច័យរបស់ព្រះអង្គខ្លួនឯងទេអត់មានទេបើអត់មានអង្គណាមានព្រះអង្គគ្រូណាលោកគ្រូណាដែលឃើញពុទ្ធសម្ដែងហ្នឹងឯងតែនេះភិក្ខវេដែលថាគាត់សម្ដែងហ្នឹងណាថាគាត់វែងញែកថាមកអំពីភិក្ខុបូកអីចឹងទៅមានទេអត់តែមិនទៅយើងចោលនៅពេលដែលប្រឡងហើយបាទគេសួរណានោះជាភាសាអញ្ចឹងបើសិនតែពីរហ្នឹងខុសគ្នាហើយវាថាអេយកមកពីមកយកមកវិភាគហ្នឹងបាក់ងាប់ឡើងហើយពុទ្ធលោកមិនបានថាចឹងផងភិក្ខវេហ្នឹងពុទ្ធណាដែលសម្ដែងថាមកពីភិក្ខុហើយបូកនឹងអីអលក្ខណៈអីណានោះហើយភិក្ខុនឹងមកពីអីមកពីភិក្ខឲ្យបូកស្អីណានេះពុទ្ធមានដល់យើងរៀនចាំណាយើងគួរយើងថាអញ្ចឹងអានោះឲ្យកម្រិតភាសាដែលយើងចាត់បល័យឲ្យទៅជាភាសាប៉ុន្តែកុំពុទ្ធសម្ដែងថាភិក្ខវេថាភិក្ខវេអីណានោះខុសអានឹងមូលពុទ្ធដីកាហើយណាតែទេខ្ញុំដូចចង់អានភិក្ខវេអានភិក្ខវេវិញទៅមូលពុទ្ធដីកាបាត់ខុសបាត់ខុសកន្លែងទៀតណាOK តោះឥឡូវចូលចំណុចទី1នេះអត់មានអឺនេះរកកន្លែងភ្លឺកន្លែងអូឈប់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 